អែមណាស់ជាមួយនឹង Ford Raptor F150 បាទ Shelby សិន spec អាមេរិកណា Yes សម្រាប់ឡានផ្លាកលេខយើងមិនបាច់បរិយាយច្រើនទេ បាទខុសពីឡានខ្លាញ់គោជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះខ្ញុំមានរថយន្តមួយគ្រឿងទៀតពីឃ្លាំង PSK Auto បាទជាមួយរថយន្ត Ford F150 Raptor Shelby បាទ spec អាមេរិកបាទពុកម៉ែបងប្អូនដែលមានតម្រូវការចង់បានឡានខ្ពស់នេះណាកែកម្ពស់ខ្ពស់ជាងខ្ញុំទៀតអូយខ្ពស់មែនតើឡាននេះអស់ទាស់តែម្ដងស្អាតណាស់ហើយបើនិយាយពីសាច់ឈាមសម្រស់ ពណ៌ប្រផេះបាទពុកម៉ែបងប្អូនស្អាតណាស់ខាងបងប្អូនធានាទឹកថ្នាំឡានស៊ីនមួយជុំបាទជាមួយនឹង Ford មួយគ្រឿងនេះបាទហើយចំកម្លាំងរបស់គេណា525 horsepower បាទជន់ហើបជន់ហើបបាទស្ទុះតែម្ដងបាទនេះមួយទៀតពុកម៉ែបងប្អូនចាំមើលកន្លែងនេះអូទ្វារមានជំនាន់អូតូបាទខាងមុខខាងក្រោយណាឡើងទៅវិញណាខាងក្រោយក៏បើកបានដែរណា ណាឃើញហើយពុកម៉ែបងប្អូន OK មកអ្វីដែលពិសេសជាមួយឡាននេះជាមួយនឹងប្រព័ន្ធបូមហ្វុកនេះបូមហ្វុកកាមេរ៉ាបង្ហាញចូលខាងក្នុងណាបាទប្រព័ន្ធភ្លើងបូមហ្វុកបាទដែលជួយជំនួយក្នុងការបើកបរកាន់តែមានភាពងាយស្រួលក្នុងការបើកបរគ្រប់ស្ថានភាពផ្លូវបាទចង់ឡើងតម្លាក់ផ្លូវក្លុកផ្លូវភ្នំផ្លូវផុកផ្លូវខ្សាច់អីក៏បានដែរហើយលយមែនតើនេះអត្តសញ្ញាណ Raptor បាទហើយជាមួយកាងក្រោយមានបំពាក់ជាមួយ7ពងស៊ីម៉ាំងភ្លួបាទកាង OK នេះពុកម៉ែបងប្អូនឃើញទេហើយកន្លែងនេះមានកាមេរ៉ាទៀតបាទធុងស្អាតនេះ stop ស៊ីនសំណុំទាំងអស់ឃើញទេ Shelby OK ហើយបើនិយាយពីកង់វិញទាំង4នេះពុកម៉ែបងប្អូនអើយស្អាតខ្លាំងណាស់ជាមួយកម្រាស់កង់បាទគ្រឿងក្រៅអីអែមតែម្ដងបាទនេះពុកម៉ែបងប្អូនមកមើលបូម fog ខាងមុខម្ដងកាមេរ៉ាមកចូលមើលណានេះអត្តសញ្ញាណគេបូម fog OK ហើយបើនិយាយពីជើងក្រោមមកកាមេរ៉ាបង្ហាញជើងក្រោមឲ្យមើលបន្តិចបាទឡាននេះធានាជើងក្រោមជូនបាទមហាថ្មីបាទមហាស្អាតមកទៅមើលគ្រឿងក្រោមខាងក្រោយតិចកង់សកួរពុកម៉ែបងប្អូនដែលស្រឡាញ់ប្រភេទឡានខ្ពស់អាចតាក់ទងមកក្រាន PS Go ទៅយើងបាទយើងកាត់បានហើយតម្លៃពិសេសបាទត្រឹម70000តិចតួចឯងអាចប្រើជាមួយរថយន្តនេះបានបាទនេះបកកង់នៅថ្មីបាទគ្រឿងក្រោមវិញណាជើងក្រោមកន្លែងប្រាំងណា OK អូនទាក៏នៅស្អាតខ្លាំងដែរបាទពុកម៉ែបងប្អូនធានាជូនឡានអត់មានបុកអត់មានប៉ះបាទឡានសំណុំសំណុំតែម្ដងបាទពី PS Auto យើងជំរាបជូនថាឡានស្អាតស្អាតគឺស្អាតតែម្ដងបាទអត់មានបុកអត់មានប៉ះអត់មានយកតកែកុនអត់មានឡើងគីឡូអីទេបាទហើយជាមួយនឹងគុជ option គេណាទាំង4គ្រាប់គុជសងខាងណាណាពុកម៉ែបងប្អូនអាចឃើញបានណាគុជភ្លឺស្អាតណា OK ហើយអានេះរបាភ្លើងណារបាភ្លើងនេះយើងបើកពេលថ្ងៃពេលយប់ក៏បានដែរបាទយើងករណីយើងចង់កាត់អាប់អីយើងអាចប្រើជាមួយរបាភ្លើងបានដែរហើយនេះកន្លែងនេះក៏មានអំពូលគេដែរ OK អ្វីដែលពិសេសមួយទៀត Shelby មានកន្លែងនេះដំបូលគេខុសប្លែកពីគេណាគេធ្វើមានអាកន្លែងខ្យល់នេះបាទលយដើម្បីឲ្យរុំខ្យល់ចូលដើម្បីជន់ឡានមានស្ទុះបាទកន្លែងក៏រុំខ្យល់សម្រាប់ចូលចូលម៉ាស៊ីនដែរ OK បរិក្ខារខាងក្នុងខ្ញុំនាំពុកម៉ែបងប្អូនមើលបន្តិច សាច់ដុំគេព្រះជាម្ចាស់ហើយលោកម្ចាស់ស្អាតណាស់នេះមើលដៃលេងជាមួយនឹងកបោនបាទ speaker សំណុំស៊ីននេះកៅអីស្បែកអត្តសញ្ញាណ Shelby នេះកៅអីចុច auto ទៀតនេះកៅអីគេណាតម្លាក់ថ្លើងឡើងកម្ពស់ក្តោបអីហ្នឹងបាទនេះអានេះ performance បាទ Ford performance នេះពុកម៉ែបងប្អូនមើលគីឡូស៊ីនរបស់គេនេះគីឡូស៊ីនរបស់គេហើយដៃឡានចង្កូតបាទភ្ជាប់ជាមួយនឹងបតុងបញ្ជាហើយនឹងបំពាក់ជាមួយកបោនបាទហើយខាងនេះក៏ស្អាតទំនើបដែរនៅស្អាតខ្លាំងណាស់ម្ចាស់ដើមទី1ប្រើមុនស្អាតនេះប្រព័ន្ធគេ touch screen មាន radio មាន connect Bluetooth បាទនេះកន្លែងបោបលេខដាក់លេខប្រើ10វគ្គ auto បាទ manual N បាទហើយជាមួយនឹងខាងដៃចង្កូតមាន pedal shift នៅពេលដែលយើងបើកវ៉ាប៊ូសជែងលបឿនអីយើងអាចប្រើជាមួយ pedal shift នឹងបានហើយកន្លែងរបាលើមានកន្លែងបិទបើកភ្លើងខាងមុខបាទខាងក្រោយបាទនេះកន្លែងបើកអំពូលបើកអីហ្នឹងគឺសំណុំទាំងអស់ឡានស្អាតហើយមើលគេហៅថាកន្លែងក្លាប់កំប៉ុងខាងលើនៅថ្មីជ្រើងណែម្ដងបាទស្អាតខ្លាំង OK ហើយមកគ្រឿងនេះឯងធំនេះក្លុបដាក់អីវ៉ាន់ច្រើនធំបាទ OK តោះទៅមើលកៅអីជួរទី2ជាមួយខ្ញុំបាទបាទនេះ performance របស់ Ford F150 spec អាមេរិកនេះធ្វើមកបងប្អូនដែលចូលចិត្ត off road អីគឺពេញចិត្តហ្មងជាមួយមួយគ្រឿងនេះណាហេគ្រឿងក្នុងនៅស្អាតទាំងអស់បាទខ្ញុំសូមកាច់កៅអីនេះតិចនេះ OK នេះពុកម៉ែបងប្អូននេះមានកន្លែងសាកថ្ម USB បាទ4000 V នេះបងអាចសាកថ្មដាំបាយអីក៏បានដែរនេះសិនជាខាងក្រោយទៀតអូយទំនើបខ្លាំង OK កន្លែងនេះមានពូល OK មកគ្រឿងនេះមិនបាច់និយាយច្រើនគឺស្អាតតែហ្មងជាមួយនឹង Ford spec អាមេរិកមកមើលធុងក្រោយតិចសម្រាប់មកគ្រឿងនេះគេបំពាក់ជាមួយធុងហើយក្លុបបាទណែនៅថ្មីខ្លាំងហ្មងពុកម៉ែបងប្អូននៅថ្មីណាស់ឡានអត់មានដឹកអីវ៉ាន់អីច្រើនទេនៅស្អាតនេះកន្លែងនេះក៏មានការ design ពូភ្លើងដែរនេះមើលខ្ញុំបើកភ្លើងជូនមើលបាទខ្ញុំចុចភ្លើងទៅឃើញស្អាតហ្មង OK ចាកាមេរ៉ាថតបង្ហាញណាឃើញហ្នឹងមានពូភ្លើងមានអីហើយកន្លែងនេះមួយទៀតលយនេះធុងធុងកន្លែងនេះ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 ចុចកន្លែងនេះណាបងប្អូនចុចឆាច់បាទចុចមកមានទាញមកឈ្នន់គេបាទតម្លាក់មក OK នេះលៀងឡើងជន់មកនេះងាយទៅណាទេអែមនេះពុកម៉ែបងប្អូនអែមណាស់ជាមួយនឹង Ford Raptor F150 បាទ Shelby option spec អាមេរិកណាពុកម៉ែបងប្អូនដែលស្រឡាញ់អាចតាក់ទងមកកាន់ PSK Auto យើងខ្ញុំបាទយើងផ្ដល់ជូនតម្លៃពិសេសបាទត្រឹម70000តិចតួចទេអាចប្រើជាមួយនឹងមួយគ្រឿងនេះបានបាទបំពាក់ជាមួយនឹងបូម Fox រួចរាល់ជាសាច់បាទសាច់ដុំគេគឺអែមតែម្ដងបាទអញ្ចឹងពុកម៉ែបងប្អូនសម្រាប់វីដេអូថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងសម្រាប់បទបង្ហាញជូនពុកម៉ែបងប្អូនហើយសម្រាប់មួយគ្រឿងនេះបើសិនជាពុកម៉ែបងប្អូនចង់ទិញដាច់បាទវាយដូសេរីបងមលួសអាចតាក់ទងមកកាន់ PSK Auto យើងខ្ញុំបាទហើយយើងផ្ដល់ជូនតម្លៃពិសេសទៀតបាទអាចចរចាបានជាក់ស្ដែងជាមួយនឹងឃ្លាំងផ្ទាល់បាទហើយសម្រាប់បងប្អូនចង់មកមើលផ្ទាល់នៅឃ្លាំងក៏បានដែរបាទសម្រាប់បងប្អូនដែលចង់តាក់ទងមកខាងឃ្លាំងយើងខ្ញុំសូមតាក់ទងមកលេខទូរស័ព្ទលើខាងលើនេះបាទបាទអញ្ចឹងពីខ្ញុំភក្តីសូមអរគុណសូមគោរពលាទាំងអស់គ្នាbye bye.